បាទសូមស្វាគមន៍បងប្អូនវិលមកជួបគ្នាជាថ្មីម្ដងទៀតតាមរយៈនៃការសិក្សាមេរៀន part of speech របស់យើងហើយថ្ងៃនេះគឺយើងសិក្សាទៅលើមេរៀនមួយទៀតដែលជាមេរៀនបន្តពីមេរៀនមុនយើងសិក្សាទៅលើ article វានិយាយពី definite article ជាក់លាក់អូខេដែលយើងប្រើ the ហើយនឹង article មិនជាក់លាក់មាន earn គឺមាន ហើយនឹង earn ឥឡូវនេះយើងបន្តមេរៀនមួយទៀតទាក់ទងជាមួយនឹងការប្រើប្រាស់ article ដដែលអញ្ចឹងគឺយើងសិក្សាទៅលើការដែលយើងមិនប្រើនេះគេថា no article មានពេលខ្លះយើងអត់មានត្រូវការចាំបាច់ដាក់ article ហ្នឹងទេដាក់ earn ឬក៏ដាក់ the ហ្នឹងទេអូខេអញ្ចឹងគេថា no article មិនចាំបាច់មាន article អញ្ចឹងនៅពេលណាដែលយើងមិនប្រើ article អូខេ Number 1 ចំណុចទី1 there is no article before plural and uncountable noun when talking about something in general គេថាมันមានការប្រើប្រាស់ article ទេมันមានការប្រើប្រាស់ earn ហើយនឹង the ទេណាគេចង់និយាយចឹងណា before plural noun and uncountable noun នៅពីខាងមុខនាមពហុវចនៈហើយនឹងនាមរាប់មិនបានអូខេ when talking about things in general នៅពេលដែលនិយាយអំពីរឿងឬក៏របស់របរផ្សេងដែលលក្ខណៈទូទៅ in general លក្ខណៈទូទៅ example ឧទាហរណ៍ថា I like potatoes ខ្ញុំចូលចិត្តដំឡូងអញ្ចឹងពេលហ្នឹងគឺយើងនិយាយពីលក្ខណៈទូទៅរបស់យើង I like potatoes ខ្ញុំចូលចិត្តដំឡូងអញ្ចឹងដំឡូងពេលនេះវាជា plural វាជាពហុវចនៈអូខេអញ្ចឹងយើងមិនអាចប្រើ earn ទេឬក៏យើងមិនចាំបាច់ the ដែរដោយសារតែយើងនិយាយពីអ្វីដែលលក្ខណៈទូទៅណាយើងនិយាយពីចិត្តរបស់យើងណា potatoes មានន័យថាដំឡូង I like potatoes ខ្ញុំចូលចិត្តដំឡូង she wants to buy bread នាងចង់ទិញនំប៉័ងអញ្ចឹងគឺគេនិយាយទូទៅណា she want to buy bread នាងចង់នំប៉័ងចង់ទិញនំប៉័ងអញ្ចឹងកន្លែង bread ហ្នឹងមិនបាច់ដាក់ a bread earn bread the bread អីទេអូខេ meal is good for you meal is good for youទឹកដោះគោគឺល្អណាស់សម្រាប់អ្នកអញ្ចឹងនេះគឺជាលក្ខណៈទូទៅទឹកដោះគោគឺវាល្អគេចង់និយាយអញ្ចឹងណាអញ្ចឹងយើងមិនចាំបាច់ប្រើ article ទេប្រើ the អីមិនចាំបាច់ទេ meal is good for you ទឹកដោះគោគឺល្អសម្រាប់អ្នក money cannot buy love money cannot buy love លុយមិនអាចទិញសេចក្តីស្នេហាបានអញ្ចឹងក្នុងហ្នឹងគេចង់និយាយពីលក្ខណៈទូទៅណាគេនិយាយពីលុយ money cannot buy love មិនអាចទិញសេចក្តីស្នេហាបានអូខេI like listening to music I like listening to music ខ្ញុំចូលចិត្តស្ដាប់តន្ត្រីអញ្ចឹងជាលក្ខណៈទូទៅអូខេវាអត់មានផ្ដោតទៅលើអីមួយទៅកន្លែងណាមួយឬក៏ស្អីមួយជាក់លាក់អញ្ចឹងលក្ខណៈទូទៅកាលណាយើងនិយាយអញ្ចឹងគឺយើងប្រើយើងមិនចាំបាច់មាន article ទេណាបងប្អូនត្រូវដឹងកន្លែងហ្នឹងអូខេ number 2 ឥឡូវយើងចូលដល់ចំណុចទី2 There is no article before countries, towns, street, languages, magazines, meals, airports and stations គេថាมันមានការប្រើប្រាស់ article ទេគឺគេចង់និយាយថាมันមានការប្រើប្រាស់ earn ហើយនឹង the ទេ before countries នៅមុខប្រទេសនៅមុខឈ្មោះប្រទេសពាក្យប្រទេសណាមួយណា town ទីក្រុង street ផ្លូវlanguage ភាសា magazines ទស្សនាវដ្តី meals អាហារ airports អាកាសយានដ្ឋាន stations ស្ថានីយ៍ប៉ុន្តែបងប្អូនត្រូវចាំថាមានប្រទេសមួយចំនួនយើងទៅប្រើ the ដែរដូចមេរៀនមុនណាមាន the United States សហរដ្ឋអាមេរិក the Philippines ចឹងទៅណាប៉ុន្តែនៅក្នុងមេរៀននេះគេចង់និយាយថាបើលក្ខណៈទូទៅគឺប្រទេសគេមិនដាក់មាន the ទេឧទាហរណ៍ Cambodia ចឹងកម្ពុជាអញ្ចឹងគេមិនដាក់ថា the Cambodia ទេគេថា Cambodia តែម្ដងអូខេប៉ុន្តែលើកលែងប្រទេសមួយចំនួនភាគច្រើនគឺប្រទេសដែលមានបណ្ដុំទៅដោយរដ្ឋច្រើនគេមានបានប្រើ the ប៉ុន្តែក៏មិនទូទៅដែរត្រូវចំណាំហ្នឹងណាអូខេផ្លូវថ្នល់ទីក្រុងអីក៏យើងមិនចាំបាច់ប្រើ the ដែរឈ្មោះណា language ឈ្មោះភាសាណាមួយ magazine ទស្សនាវដ្តីអូខេប៉ុន្តែវាមានករណីលើកលែងមួយចំនួន example ឧទាហរណ៍We don't want to live in France ពួកយើងមិនចង់រស់នៅក្នុងប្រទេសបារាំងទេ We don't want to live in France ពួកយើងមិនចង់រស់នៅក្នុងប្រទេសបារាំងទេបងប្អូនមើលកន្លែងពាក្យនេះ France
France នឹងប្រទេសបារាំងអញ្ចឹងប្រទេសបារាំងគឺជាឈ្មោះប្រទេសនេះជា country អញ្ចឹងយើងមិនចាំបាច់ដាក់ article ទេយើងមិនចាំបាច់ដាក់ the France នេះទេអូខេ She applied for a job in New Zealand នាងដាក់សុំការងារនៅក្នុងប្រទេស New Zealand អញ្ចឹង New Zealand ជាឈ្មោះប្រទេស the name of the country អញ្ចឹងមិនចាំបាច់ដាក់ the ទេអូខេ apply for ហ្នឹងគឺដាក់សុំអីមួយណា She applied for a job នាងដាក់សុំការងារមួយ in New Zealand នៅក្នុងប្រទេស New Zealand How long does it take from Phnom Penh to Takao How long does it take តើវាត្រូវការរយៈពេលយូរប៉ុណ្ណាពីភ្នំពេញទៅតាកែវអញ្ចឹងទៅណាអញ្ចឹងភ្នំពេញហើយនឹងតាកែវហ្នឹងគឺសិតតែជាឈ្មោះតំបន់តែភ្នំពេញឈ្មោះទីក្រុងជា town ជា city ណាហើយពាក្យតាកែវហ្នឹងគឺជា town ជា province ជាខេត្តអញ្ចឹងទៅអញ្ចឹងគឺយើងមិនចាំបាច់ដកទេអូខេ How long does it take តើវាត្រូវការរយៈពេលប៉ុន្មាន from Phnom Penh to Takao ពីភ្នំពេញទៅតាកែវអូខេអញ្ចឹងយើងអត់មានប្រាក់ដកទេមិនមានប្រាក់ឬក៏ដកទេអូខេ Norodom Boulevard is a wide street for motorway អញ្ចឹង Norodom Boulevard ហ្នឹងគឺមហាវិថីផ្លូវ Norodom ហ្នឹង is a wide street គឺជាផ្លូវដ៏ធំ for motorway សម្រាប់ឡានអូខេអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះ Boulevard នេះឈ្មោះអញ្ចឹងគេមិនចាំបាច់ដាក់ដកទេអូខេ which is street វាផ្លូវណា English is spoken all over the world English ភាសាអង់គ្លេស is spoken all over the world គឺត្រូវបានគេនិយាយទូទាំងពិភពលោកអញ្ចឹងពាក្យថា English ភាសាក៏យើងមិនប្រើដកអីពីមុខដែរនេះកន្លែងនេះគឺ languages ភាសា Popular magazine is sold well every day ទស្សនាវដ្តីប្រជាប្រិយគឺលក់បានយ៉ាងល្អរាល់ថ្ងៃអញ្ចឹងពាក្យថា sold well ហ្នឹងគឺលក់ដាច់គេចង់និយាយលក់ដាច់មកពីពាក្យ sell well ហ្នឹងpopular magazine អញ្ចឹងពាក្យ magazine ទស្សនាវដ្តីគឺយើងមិនចាំបាច់ដាក់ the ទេអូខេយើងនិយាយពីទូទៅអញ្ចឹងយើងមិនដាក់ទេអូខេ What time do you have dinner តើម៉ោងប្រហែលដែលអ្នកញ៉ាំអាហារពេលល្ងាចអញ្ចឹងតើតួមួយពេលអាហារនេះ meals ក៏យើងមិនប្រើដកដែរអូខេ What time do you have dinner តើអ្នកញ៉ាំអាហារពេលល្ងាចហ្នឹងនៅពេលណាម៉ោងប្រហែល I stop for petrol at Boko station I stop for petrol ខ្ញុំបានឈប់សម្រាប់ចាក់សាំង petrol សាំងណា stop ed គឺអតីតកាលបានឈប់ខ្ញុំបានឈប់ចាក់សាំង at Boko station នៅឯស្ថានីយ៍ Boko ស្ថានីយ៍ចាក់សាំង Boko អញ្ចឹងបងប្អូនក្លែកមើលពីនេះstation ស្ថានីយ៍អញ្ចឹងមិនចាំបាច់ស្ថានីយ៍មាននៅក្នុងនេះ stations អូខេអញ្ចឹងយើងមិនប្រើ article ទេមិនប្រើឬដឹកអីទេណានិយាយទៅកាលណាយើងនិយាយអ្វីមួយដែលលក្ខណៈទូទៅហើយអ្វីមួយដែលលក្ខណៈជាឈ្មោះប្រទេសនេះ country town street language magazine meals airports and station ទាំងអស់ហ្នឹងយើងមិនចាំបាច់ប្រើដឹកទេអូខេអូខេឥឡូវយើងចូលដល់ចំណុចទី3ហ្នឹងគឺថា there is no article before some places and with some forms of transport there is no article មិនមានការប្រើប្រាស់ article ទេ article ហ្នឹងគឺសំដៅលើហើយនឹង the ពាក្យ3ហ្នឹងណា there is no article មិនមានការប្រើប្រាស់ article ទេ before some places នៅពីខាងមុខទីកន្លែងខ្លះ and with forms ហើយជាមួយនឹងទម្រង់ of transports នឹងការដឹកជញ្ជូនគេទម្រង់ផ្សេងៗនៃការដឹកជញ្ជូនគេអត់មានប្រើទេ example ឧទាហរណ៍ Did you stay at home last night Did you stay at home last night តើអ្នកបាននៅផ្ទះទេកាលពីយប់មិញអូខេអញ្ចឹង home ផ្ទះគឺជា place ទីកន្លែងអញ្ចឹងយើងមិនបាច់ប្រើ the ឬក៏អីទេអញ្ចឹងគឺ Did you stay at home តើអ្នកនៅផ្ទះទេ last night កាលពីយប់មិញ I am tired now I want to go to bed early I am tired now ខ្ញុំអស់កម្លាំងណាស់ឥឡូវនេះ I am tired អស់កម្លាំងណាខ្ញុំអស់កម្លាំងណាស់ឥឡូវនេះ I want to go to bed early ខ្ញុំមិនចង់ទៅដេកខ្ញុំចង់ទៅដេកពីព្រលប់អូខេ go to bed early អញ្ចឹងបងប្អូនដាក់ go to bed ទៅមិនចាំបាច់ដាក់ go to the bed ទេអូខេពី early ហ្នឹងរស់រាន់ឬក៏ពីព្រលប់ Why is he
in bed so late he is really ill ហើយđâyបានជាគាត់ដេកនៅលើគ្រែនឹងយូរម្លេះ so late so late នឹងយូរមានដេកក្រភ្ញាក់ so late why is he in bed so late ហើយđâyបានជាគាត់ដេកលើគ្រែនឹងយូរម្លេះ he is really ill គាត់គឺពិតជាឈឺហើយអូខេអញ្ចឹងពាក្យ bed ហ្នឹងក៏មិនចាំបាច់ដាក់ the bed អីដែរក្នុងហ្នឹងគឺគេនិយាយទូទៅ how do you go to work every morning តើអ្នកទៅធ្វើការរាល់ព្រឹកហ្នឹងដោយរបៀបណាអញ្ចឹងពាក្យ how ហ្នឹងរបៀបណា how do you go to work every morning តើអ្នកទៅធ្វើការរាល់ព្រឹកហ្នឹងរបៀបណា my father is at work ឪពុករបស់ខ្ញុំគឺនៅកន្លែងធ្វើការនិយាយទៅគឺឲ្យតែមានជាប់ preposition នៅខាងមុខវានេះអញ្ចឹង at មាន to មាន in អីហ្នឹងគឺយើងមិនចាំបាច់ដាក់ article ឬក៏ the ទេអូខេបងប្អូនទៅចំណាំឡើងហ្នឹងផងណាឧទាហរណ៍ដូចជា at work គេមាន preposition at នៅនឹងមួយអញ្ចឹងចាំបាច់ដាក់ទេអូខេ why don't you go to school today អញ្ចឹងពាក្យ school ពេលហ្នឹងវាមាន preposition to មួយនៅមុខអញ្ចឹងមិនចាំបាច់ដាក់ to the school អីទៀតទេដាក់ to school តែម្ដងអូខេ why don't you go to school today ហេតុអីបានជាអ្នកមិនទៅផ្ទះនៅថ្ងៃនេះ all my children are at school កូនរបស់ខ្ញុំទាំងអស់គឺនៅឯសាលាអញ្ចឹង at ហ្នឹងជា preposition មួយទៀតឃើញទេអញ្ចឹង at school មិនចាំបាច់ដាក់ the at school ឬក៏ at the school អីនោះទេ we went to Takao province by bus 2 weeks ago ពួកយើងបានទៅអញ្ចឹងពាក្យ went ហ្នឹងគឺបានទៅ to Takao province ទៅខេត្ត Takao by bus អញ្ចឹងពាក្យ by ហ្នឹងគឺជា preposition ណាអញ្ចឹង bus ហ្នឹងមិនចាំបាច់ដាក់ the ទេអូខេអញ្ចឹង we went to Takao province ពួកយើងបានទៅខេត្ត Takao by bus ដោយឡានក្រុង 2 weeks ago 2ថ្ងៃកន្លងទៅឬក៏2ថ្ងៃមុន my friend មិត្តភក្តិរបស់ខ្ញុំ goes to work ទៅធ្វើការ at the US នៅឯស្ថានទូតអាមេរិកអញ្ចឹង US embassy ហ្នឹងមានន័យថាស្ថានទូតណា by car ដោយឡាន or motorbike ឬក៏ដោយម៉ូតូអញ្ចឹងដោយសារមានពាក្យ by វា preposition នៅមុខអញ្ចឹងណាអញ្ចឹងមិនចាំបាច់ប្រើ article អីទាំងអស់អញ្ចឹង by car តែម្ដងShe goes to work on foot because her office is near the house. She goes to work នាងទៅធ្វើការ go នោះមកពីពាក្យ go ប៉ុន្តែប្រើមួយ set person singular ប្រតិបត្តិអីវចនៈយើងប្រើ go She goes to work on foot នាងទៅធ្វើការដោយជើងអញ្ចឹងកន្លែងពាក្យ foot ហ្នឹងមិនមែនសរសេរអក្សរ d អញ្ចឹងទេកន្លែងហ្នឹងគឺសរសេរអក្សរ t កន្លែងហ្នឹងវៃសរសេរខុសណាអញ្ចឹងដូរ d ទៅជា t វិញ she goes to work on foot នាងទៅធ្វើការដោយជើងកាលណា say d អញ្ចឹងគឺមានន័យថាជាអាហារមានជើងទេអញ្ចឹងទៅដូរ d ទៅជា t អញ្ចឹងបងប្អូនកន្លែងមើលកន្លែងហ្នឹងគេដាក់ on ដោយសារវាជាប់ដាក់អត់ដាក់ article ដោយសារវាជាប់ preposition on នៅមុខអូខេ because her office ពីព្រោះការិយាល័យរបស់នាង is near here is near her house គឺនៅជិតផ្ទះរបស់នាង sometimes he goes to university by walking ពេលខ្លះគាត់ទៅមហាវិទ្យាល័យដោយការដើរអូខេ by walking អញ្ចឹងវាមាន preposition by នៅហ្នឹងហើយមិនបាច់ដាក់ the ទេwhen I had studied at Phnom Penh University នៅពេលដែលខ្ញុំបានសិក្សានៅឯសាកលវិទ្យាល័យភ្នំពេញហ្នឹង I went to Takao by train ខ្ញុំបានទៅតាកែវដោយរថភ្លើងអញ្ចឹងពាក្យ train ហ្នឹងវាមានពាក្យ by នៅមុខ preposition ណាអញ្ចឹងមិនចាំបាច់ដាក់ the ទៀតទេអូខេអញ្ចឹងវាអត់ត្រូវការ article ទេ note សម្គាល់អញ្ចឹងបងប្អូនមើលកន្លែងសម្គាល់នេះ in the flesh នៅក្នុង clear go home ទៅផ្ទះ there is no article មិនមាន article ទេ I know preposition ហើយក៏មិនមាន preposition ដែរអញ្ចឹងគេចង់ប្រាប់ថាពាក្យ home ហ្នឹងកាលណាប្រើមួយ go គឺ go home តែម្ដងអត់មានដាក់ the home ឬក៏ go to home ឯអត់ទេអាហ្នឹងត្រូវចំណាំណា I went home early ប្រែខ្ញុំរត់ទៅផ្ទះអញ្ចឹងខ្ញុំបានរត់ទៅផ្ទះមានន័យទៅផ្ទះយ៉ាងរស់រានណាហ្នឹង early ហ្នឹងwhat time did you come home last night តើម៉ោងប៉ុន្មានអ្នកមកផ្ទះកាលពីយប់មិញ last night នេះយប់មិញ we had to stop talking each other ពួកយើងត្រូវឈប់និយាយរកគ្នាអញ្ចឹងពាក្យថា stop ឈប់ talking each other ឈប់និយាយរកគ្នា so we went home ដូច្នេះពួកយើងបានទៅផ្ទះ I went home early អញ្ចឹងកន្លែងនេះគេខ្វែង to ចោលបើសិនជាបងប្អូនដាក់ to គឺខុស I went to home គឺអត់ត្រូវទេអញ្ចឹង I went home តែម្ដង
early មានន័យខ្ញុំរូបទៅផ្ទះអញ្ចឹងពាក្យ home ត្រូវចាំអត់មានប្រើ to ទេគឺយើងចូលដល់ចំណុចទី4 There is no article before sport states abstract nouns continents and cardinal number abstract noun and general area or subjects គេថា there is no article មិនមានការប្រើប្រាស់ article ទេនៅពីខាងមុខអីគេ before sport ពាក្យថាកីឡាពាក្យទាក់ទងមួយកីឡា states រដ្ឋផ្សេង abstract noun នាមអរូបី continent ទ្វីប and cardinal number ហើយនឹងចំនួនរាប់ធម្មតា abstract noun នៅពីខាងក្រោយនាម and general area or subject ហើយនឹងមុខវិជ្ជាសិក្សាទូទៅ okay general area or subject មុខវិជ្ជាសិក្សាទូទៅ example ឧទាហរណ៍ we play football every Saturday and Sunday ពួកយើងលេងបាល់រៀងរាល់ថ្ងៃអាទិត្យរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យអញ្ចឹង football វាគឺជា sport វាប្រភេទកីឡាអញ្ចឹងមិនបាច់ប្រើ article ទេ play sport តែម្ដងណា Did you watch the football match on TV last night តើអ្នកបានមើលការប្រកួតបាល់ទាត់នៅតាមកញ្ចក់ទូរទស្សន៍ទេកាលពីយប់មិញអូខេដោយសារវាមានពាក្យ the football នឹងនៅខាងមុខបញ្ជាក់ឲ្យវាហើយអូខេអញ្ចឹង the football match ការប្រកួតបាល់ទាត់ហើយកន្លែងនេះគេប្រើ the ដោយសារតែគេបញ្ជាក់ពីប្រយោគនេះថា on TV last night បញ្ចាំងតាមទូរទស្សន៍កាលពីយប់មិញអញ្ចឹងមាន clear បញ្ជាក់ពីក្រោយកាលពីមេរៀនវគ្គមុនដឹងហើយយើងត្រូវប្រើ the អូខេ Some Cambodian people live in California Some Cambodian people live in California ប្រជាជនកម្ពុជាខ្លះហ្នឹង Some Cambodian people ប្រជាជនកម្ពុជាខ្លះរស់នៅក្នុងរដ្ឋ California អញ្ចឹង California ជាឈ្មោះរដ្ឋ state នៅអាមេរិកអញ្ចឹងមិនចាំបាច់ប្រើ article ទេ Cambodian people want to live in peace freedom and happiness ប្រជាជនកម្ពុជាចង់រស់នៅក្នុងសន្តិភាព freedom សេរីភាពនិងភាពរីករាយនិងសុភមង្គល happiness ហ្នឹងអូខេអញ្ចឹងយើងមិនចាំបាច់ប្រើ article ទេនៅក្នុងហ្នឹង Europeans want to work closely with China to reach satisfactory solution អញ្ចឹង European មានន័យជនជាតិអឺរ៉ុបនឹងចង់ធ្វើការជិតស្និទ្ធជាមួយនឹងប្រទេសចិនដើម្បីឈានទៅដល់ដំណោះស្រាយអូខេដែលល្អមួយអញ្ចឹងបងប្អូនកន្លែងមើល Europeans ឈ្មោះជនជាតិគេមិនចាំបាច់ដាក់ដឹកទេ Let's start chapter 3 តោះយើងចាប់ផ្ដើម chapter 3 អូខេ Today we study unit 5 Today ថ្ងៃនេះយើងសិក្សាមេរៀនទី unit 5 និងមេរៀនទី5 Sometimes ពេលខ្លះ mathematics គណិតវិទ្យា seem to be difficult to study ហាក់ដូចជាពិបាកដើម្បីសិក្សាអញ្ចឹងពាក្យ mathematics ហ្នឹងគឺគណិតវិទ្យា sometimes ពេលខ្លះ mathematics គណិតវិទ្យា seem to be ហាក់ដូចជា difficult ពិបាក to study ដើម្បីសិក្សាអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយមេរៀនក្រោយយើងនឹងសិក្សា part of speech យើងបន្តទៀតអូខេជូនពរលោកអ្នករៀនឆាប់ចេះ